ជំរាបសួរបងប្អូនទាំងអស់គ្នាតើបងប្អូនថ្ងៃនេះមកស្លសម្លប្រហើរជាមួយខ្ញុំទាំងអស់គ្នាហើយសម្រាប់សម្លថ្ងៃនេះគឺខ្ញុំបង់ជាមួយនឹងត្រីផ្ទក់ហើយត្រីនឹងខ្ញុំយកទៅស្ងោរខ្លះដើម្បីបុកជាមួយនឹងគ្រឿងហើយខ្ញុំទុកខ្លះដើម្បីបង់នៅក្នុងសម្លឥឡូវនេះខ្ញុំបដាក់ឆ្នាំងដាំទឹកបន្ទាប់ពីទឹកបានពុះល្អហើយខ្ញុំដាក់ត្រីនឹងស្ងោរទៅតែម្ដងបន្ទាប់ពីយើងស្ងោរបានមួយសន្ទុះឃើញថាត្រីនឹងក៏បានឆ្អិនដែរអញ្ចឹងខ្ញុំស្រង់វាទុកឲ្យត្រជាក់សិនបន្ទាប់មកខ្ញុំក៏មកហាន់គល់ស្លឹកគ្រៃយើងវិញម្ដងហើយគល់ស្លឹកគ្រៃនេះគឺខ្ញុំហាន់រាងស្ដើងដើម្បីងាយស្រួលយើងយកទៅបុកទៅវាឆាប់ម៉ត់ណាបន្ទាប់មកទៀតខ្ញុំក៏មកហាន់ខ្ជាយវិញម្ដងហើយខ្ជាយនេះខ្ញុំដាក់ឲ្យរាងច្រើនបន្តិចដើម្បីធ្វើឲ្យគ្រឿងវាមានក្លិនកាន់តែឈ្ងុយល្មៀតនេះគឺខ្ញុំដាក់តែបន្តិចបន្តួចទេបងប្អូនបន្ទាប់ពីហាន់គ្រឿងក្រៅនឹងរួចរាល់អស់ហើយអញ្ចឹងខ្ញុំក៏ដាក់វាបុកជាមួយគ្នាតែម្ដងដូចជាគល់ស្លឹកគ្រៃជាយល្មៀតហើយនឹងខ្ទឹមសហើយយើងបុកវាឲ្យបានម៉ត់ល្អបងប្អូនចាឥឡូវនេះគ្រឿងដែលយើងបានបុកហ្នឹងវាម៉ត់ល្អហើយអញ្ចឹងខ្ញុំទុកវាម្លាយសិនបន្ទាប់មកខ្ញុំក៏ចាប់ផ្ដើមមកបេះសាច់ត្រីនេះវិញម្ដងហើយយើងបេះយកឆ្អឹងយកអីចេញឲ្យអស់ទៅបងប្អូនដើម្បីងាយស្រួលយើងញ៉ាំទៅវាអត់មានប៉ះឆ្អឹងខ្លាច់ស្លាក់កខ្លាច់អីអញ្ចឹងណាបងប្អូនឥឡូវនេះយើងបេះសាច់ត្រីរួចរាល់ហើយអញ្ចឹងខ្ញុំក៏យកសាច់ត្រីនេះយកវាមកបុកជាមួយនឹងគ្រឿងហ្នឹងម្ដងទៀតហើយយើងបុកសាច់ត្រីហើយនឹងគ្រឿងហ្នឹងឲ្យវាបានម៉ត់ចូលគ្នាសព្វល្អសិនណាបងប្អូនបុកគ្រឿងហ្នឹងបណ្ដាក៏នឹកឃើញដល់ទឹកសម្លនំបញ្ចុកបងប្អូនអើយឡើងស្រក់ទឹកមាត់តែម្ដងឥឡូវនេះយើងបុករួចរាល់ហើយអញ្ចឹងយើងក៏ចាប់ផ្ដើមរៀបចំបន្លែហើយនឹងគ្រឿងក្រៅហ្នឹងយកទៅស្លតែម្ដងទៅបងប្អូនហើយសម្រាប់បន្លែគឺមានតែប៉ុន្មានមុខហ្នឹងទេបើសិនជាបងប្អូនចូលចិត្តអីបងប្អូនអាចថែមថយតាមនឹងទៀតចំពោះបន្លែចាបងប្អូនហើយនេះទឹកដែលបានស្ងោរត្រីមិញហ្នឹងគឺខ្ញុំអត់បានចោលទេខ្ញុំដាក់ដាំវាឲ្យពុះឡើងវិញបន្ទាប់ពីទឹកនឹងបានពុះហើយអញ្ចឹងខ្ញុំក៏ចិញ្ចឹមប្រហុកបន្ទាប់ពីយើងជ្រុំប្រហុកបានរួចរាល់ហើយខ្ញុំក៏ដាក់បន្លែរឹងចូលទៅមុនគេដូចជាល្ពៅត្រាវហើយនឹងស្លៀកពោតហើយយើងក្រប្រងាស់ដើម្បីឲ្យបន្លែហ្នឹងវារាងផុយល្អបន្តិចសិនណាបន្ទាប់មកខ្ញុំដាក់គ្រឿងដែលបានបុកមុនហ្នឹងចូលទៅហើយយើងកូរដើម្បីឲ្យសាច់ត្រីហ្នឹងវារាយចេញពីគ្នាបន្ទាប់មកខ្ញុំក៏បង់ត្រីចូលទៅតែម្ដងហើយខ្ញុំក៏បង់គ្រឿងផ្សំចូលទៅដែរបងប្អូនដូចជាអំបិលរ៉ូឌីប៊ីចេងហើយនិងស្ករសសម្រាប់រសជាតិវិញបងប្អូនភ្លក់តាមចំណង់ចំណូលចិត្តបន្ទាប់មកទៀតខ្ញុំក៏ដាក់ផ្លែដំណងហើយនឹងផ្សិតចំបើនឹងចូលទៅហើយយើងទុកវាមួយរំពុះដើម្បីឲ្យបន្លែហ្នឹងវាបានឆ្អិនល្អបន្តិចសិនបន្ទាប់មកឃើញថាសម្លហ្នឹងក៏វាឡើងពពុះដែរអញ្ចឹងយើងដួសពពុះហ្នឹងចេញពីក្នុងទឹកសម្លឲ្យអស់ទៅជាចុងក្រោយយើងដាក់បន្លែស្លឹកដូចជាខ្ទិះហើយនឹងស្អំនឹងចូលទៅហើយយើងទុកវាមួយរំពុះគឺថាឆ្អិនរួចរាល់ជាការស្រេចចាបងប្អូនឥឡូវនេះសម្លប្រហើររបស់នាងខ្ញុំបានឆ្អិនរួចរាល់ហើយតំណងដែរអត់បងប្អូនបើក្លិនគេវិញឡើងឈ្ងុយពេញផ្ទះតែម្ដងគឺឈ្ងុយក្លិនគ្រឿងនឹងឯងបងប្អូនហើយសម្រាប់រសជាតិក៏ឆ្ងាញ់ដែរហើយសម្លមួយមុខនេះក៏សម្បូរទៅដោយជាតិវីតាមីនដែរបងប្អូនក៏បង្ហាញពីរបៀបធ្វើម្ហូបប្រចាំគ្រួសាររបស់នាងខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនទាំងអស់គ្នាជួបជាមួយនឹងនាងខ្ញុំនៅវីដេអូក្រោយៗទៀត